បាទអរគុណថ្ងៃនេះសួស្តីទាំងអស់គ្នាណាថ្ងៃនេះយើងជួបគ្នាជាថ្មីនៅក្នុងហាត់ប្រូបាសម្រាប់បងប្អូនត្រៀមអត់ដុំហើយមុននឹងចូលក្នុងហាត់ប្រូបាសខ្ញុំបានមានតិចនិចខ្លះសម្រាប់បងប្អូនបងនៅត្រៀមអត់ដុំអញ្ចឹងតិចនិចនោះគឺសាមញ្ញនេះតែវាអាចជួយបងបានច្រើនណាស់គឺនៅពេលដែលបងខ្លះអាចអត់ដឹងនៅពេលដែលបងទៅដល់បន្ទប់ប្រឡងអនុរិយគាត់អាចចែកក្រដាស់ព្រៀងសម្រាប់បងនោះគឺមុនពេលប្រឡងមុនពេលចែកវិញ្ញាសាប្រហែលជា20នាទី15នាទីទៅកន្លះម៉ោងណាយើងនិយាយចាំ15នាទីទៅកន្លះម៉ោងអញ្ចឹងពេលហ្នឹងបើបងមានបងចាំរូបមន្តអីដូចជារូបវិជាឬគណិតវិជាឬកំណុជាអីក៏ដោយដែលមានតេតុងនឹងការគិនាតេតុងរូបមន្តបងសេលើកដាក់ព្រៀងទុកមកណាជាកម្រិតមួយនៅពេលដែលបងគិតមានវិញ្ញាសាជាលំហាត់មកវាតេតុងរូបមន្តហ្នឹងបងមិនបាច់រូអត់បាច់ខាត់ពេកហើយណាមួយរូបមន្តហ្នឹងគឺវាងាយនឹងត្រឹមត្រូវនៅពេលដែលបើសិនជាចាប់ដំណើរការប្រឡងបងភ័យបងរំលឹកដំណើរវាអាចផ្លេចអាចផ្ទាំងអញ្ចឹងអាហ្នឹងអាចជួយយើងបានមកផ្នែកធំដែរណាផ្នែកធំដែរអាចថាដល់ 30% ដែរអញ្ចឹងអាហ្នឹងជាវិជ្ជាទីមួយក្នុងការពេលដំណើរការប្រឡងហើយថ្ងៃហ្នឹងមានលំហាត់គ្រប់បែបផ្លេចដែរប៉ុន្តែមុននឹងចូលលំហាត់គ្រប់បែបនេះខ្ញុំរំលឹកខ្លះខ្លះណាតកតងទៅនឹងគន្លឹះក្នុងការរកករណីឯងគន្លឹះក្នុងការរកករណីឯងគឺទី1គឺយើងរំលឹកទៅលើចំណាស់អន្តិធចំណាស់អន្តិធគឺរូបមន្តអបតិយាអានឹងវិទ្យុមន្តបងឯងទៅមើលទៅគឺដើម្បីភាពច្បាស់យើងពីយល់មិនអានឹងមិនខ្លាំងតែយើងមានអន្តិធខុសខុសគ្នាមកយើងយកមកតម្រៀបជាជួរមួយនឹងយកទាំងអត់ហ្មងណាអានឹងចូលចំណាស់អន្តិធហើយមួយទៀតគឺចំណាស់អញ្ញុអេអញ្ញុអេគឺស្មារតីបតិយាឬអញ្ញុអេបតិយាអញ្ញុអេបតិយាអញ្ចឹងអានឹងមើលមកចូលចំណាស់ហ្នឹងកាលណាតែបដោតលើលំដាប់មានលំដាប់ការចាប់យកកដោតការចាប់យកនឹងមានលំដាប់ឬក៏តម្រៀបយកមួយទំនៀបការចាប់យកបាននៃកពុលមានអន្តិធខុសគ្នាឧទាហរណ៍មាន10ធៀបហើយយក3ធៀបប៉ុន្តែការចាប់យកការយកនោះមានយកលើកទី1លើកទី2លើកទី3អញ្ចឹងអានឹងវាមានលំដាប់អានឹងជួបចម្លាយណាប៉ុន្តែវាអាស្រ័យលើការចាប់យកបងប្អូននោះមានលំដាប់ហើយដឹងតែជួបចម្លាយហើយប៉ុន្តែចម្លាស់ណាមួយដូចសាស្ត្រវាយើងមានរូបចម្លាស់មួយទៀតគឺចម្លាស់ច្រមដែរនេះរូបមន្តរបស់វាគឺមានអន្តិធខុសគ្នាដែរយកអ៊ីធខុសគ្នាដែរចម្លាស់ច្រំដែរមិនតែចម្លាស់ច្រំដែរវិញគឺវាកាលណាតលទ្ធផលមកអាចដូចគ្នាព្រោះតែអាចដូចគ្នាគឺចូលចម្លាស់ច្រំដែរខ្ញុំឧទាហរណ៍មួយពីរបស់ក្រុមលោកណាស់លោកណាស់មួយមានមុខ6ហើយយើងបោះលេខទី1ពី1ដល់6ហ្នឹងអាចចេញលេខណា1ហើយយើងបោះម្ដងទៀតយើងត្រូវការ2ទៀតព្រោះឯបោះលេខទី1មានតែមួយធៀបចេញតែមួយមុខឯងលើកទី2យើងត្រូវការមកទៀតបោះទៅវាអាចលទ្ធផលដូចតែលើកទី1គ្រាន់តែអាចដូចលើកទី1ហ្នឹង
គឺចូលចូលចម្លាស់ចម្លាស់ច្រើនដែរហើយមួយវិញទៀតគូថាថាខ្ញុំយកខ្ញុំយកឃ្លីឃ្លីចេញពីថង់ឃ្លីមួយចេញពីថង់ដល់ឃ្លីក្នុងថង់មាន10ឃ្លីអញ្ចឹងហើយខ្ញុំដាក់ចូលវិញដាក់ចូលវិញហើយខ្ញុំយកម្ដងទៀតអញ្ចឹងយកម្ដងទៀតហ្នឹងឃ្លីដែលយកម្ដងទៀតហ្នឹងអាចជាឃ្លីដដែលជាមួយឃ្លីលើកមុនអញ្ចឹងគ្រាន់តែអាចដដែលហ្នឹងគឺចូលចំណាស់ចំដែរអូខេហើយចំណាស់នេះគឺការណាថាលទ្ធផលលើកទី1អាចទីតាំងលើកទី1ហើយលើកទី2លទ្ធផលវាខុសគ្នាដែរហ្មងណាវាមានលំដាប់ដែរលើកទី1លើកទី2និយាយដែរតែផលគឺខុសគ្នាអញ្ចឹងបើខុសគ្នាគឺចូលចំណាស់ខាងលើនេះពេលនេះអញយកយកវាហើយមួយទៀតបន្សំទីងារចំណងនេះសេនេអញយកវាគឺស្មារតីលើអត្ថន័យលើអត្ថន័យបទគុណអត្ថន័យគុណអត្ថន័យងារចំណងនេះងារចំណងបន្សំការចាប់យកដែរប៉ុន្តែអង្គមានលំដាប់ពីគឺយើងចាប់យកព្រមគ្នាខ្ញុំបកតាសិស្ស10នាក់ខ្ញុំត្រូវការយក3នាក់យកឡើងធ្វើលំហាត់នៅលើក្តារខៀនអញ្ចឹងអានឹងជួយបន្សំដោយសារ3នាក់ហ្នឹងខ្ញុំជ្រើសម្ដងព្រមគ្នាម្ដងអត់បានគិតម្ដាប់លើកទី1លើកទី2ហើយអត់មានយកទៅរៀបជាលំដាប់អីទេអញ្ចឹងអានឹងជួយជួយបន្សំប៉ុន្តែឧទាហរណ៍សិស្ស10នាក់ហ្នឹងខ្ញុំយក3នាក់សម្រាប់យកធ្វើជាប្រធានថ្នាក់ម្នាក់អនុប្រធានថ្នាក់ម្នាក់និងអនុប្រធានថ្នាក់ទី2ម្នាក់អនុប្រធានថ្នាក់ទី1អនុប្រធានថ្នាក់ទី2អញ្ចឹងតាមតែខ្ញុំយកមកខ្ញុំរៀបខ្ញុំរៀបចឹងអានឹងចូលចូលនេះអញ្ចឹងបែរចូលអានឹងដោយសារបើសិនជាមនុស្សម្នាក់នឹងគាត់ធ្វើប្រធានហើយដែលខាតអនុប្រធានត្រូវតែមនុស្សផ្សេងវាខុសគ្នាអញ្ចឹងវាខុសគ្នាអញ្ចឹងអនុប្រធានត្រូវតែជាមនុស្សផ្សេងអនុប្រធានទី2ត្រូវតែជាមនុស្សផ្សេងអញ្ចឹងអនុប្រធានទី1អាមនុស្សទាំង3នាក់នឹងខុសគ្នាទាំង3ហើយយកមកគម្រាមជាសម្ដាប់អញ្ចឹងនេះចូលមកអញ្ចឹងអញ្ចឹងជាការលើកហើយមួយវិញទៀតខ្ញុំរំលឹកទៅលើពាក្យនឹងហើយពាក្យរិញក្នុងប្របាពាក្យនឹងក្នុងប្របាគឺតំណាងឲ្យគុណប្រមាណជាគុណពាក្យឬគឺតំណាងឲ្យបូកណាពាក្យរិញគឺតំណាងឲ្យបូកអញ្ចឹងពាក្យនឹងហើយពាក្យរិញនោះប្រើប្រាស់ដើម្បីពាក្យនឹងគឺប្រើប្រាស់ដើម្បីបង្ក្រប់បង្ក្រប់ចំនួនឲ្យគេបង្ក្រប់ចំនួនឲ្យគេពាក្យឬគឺមួយណាក៏បានករណីមួយណាក៏បានខ្ញុំឧទាហរណ៍ថាក្នុងថង់ខ្ញុំមានឃ្លីសអចាខ្ញុំមានឃ្លីស3ឃ្លីខ្ញុំ3ក្នុងថង់មួយអញ្ចឹងខ្ញុំគេសំនួរគេឲ្យរកករណីដែលថាជ្រើសបានឃ្លីស1ករណីដែលថាជ្រើសបានឃ្លីស1អញ្ចឹងបើករណីដែលថាជ្រើសបានឃ្លីស1ខ្ញុំដែលខាត់ក្នុងនោះត្រូវតែមានឃ្លីមួយទៀតពីព្រោះឯងយើងត្រូវការយក2ឃ្លីអញ្ចឹងសំមួយឲ្យគ្រប់គ្រាន់អញ្ចឹងការដែលខាត់ត្រូវតែមានឃ្លីមួយទៀតដើម្បីមកបង្ក្រប់អស់ចំនួន2ឯងអញ្ចឹងអានឹងឯងយើងប្រកបនឹងឃ្លីសំមួយនឹងឃ្លីជាវនឹងឃ្លីជាវ3ហើយក្នុងខ្លាំងខ្លាំងនឹងនឹងគឺគុណណាអញ្ចឹងក្នុងប្របាក់ពេលខ្លះវារៀបឧទាហរណ៍ថាគេចាត់យកឃ្លីនឹង5 3អញ្ចឹងគេសំនួរគេឃ្លីសំ2គេអត់សំនួរតែចាប់បានឃ្លីសំ2គេអត់បញ្ជាក់ថានឹងឃ្លីឃ្លីមួយឯងយើងអញ្ចឹងអានោះយើងត្រូវដឹងខ្លួនដែរយើងត្រូវដឹងថានឹងឃ្លីឃ្លីមួយទៀតណា
អញ្ចឹងវាអាចលាក់ណាសនួរអញ្ចឹងយើងអត់ច្បាស់ទៅយើងធ្វើខុសហើយមួយវិញទៀតពាក្យឬឧទាហរណ៍ទៅដែរគ្រីសក3គ្រីគៀវ3យើងត្រូវកាយយក2យើងគេថាក្នុងនោះគ្រីសអ1យ៉ាងតិចចាប់យកគ្រីសអ1អញ្ចឹងគ្រីសអ1យ៉ាងតិចអាចគ្រីសអ1និងគ្រីសអទាំង2អញ្ចឹងបើគ្រីសអ1យើងថាគ្រីសអ1និងគ្រីគៀវ1ក្រុម2អញ្ចឹងក្រុម2ហើយគ្រីសអ1និងអាពាក្យនឹងក្រុម2អញ្ចឹងបន្តមកទៀតបើវាក្រុម2ហើយវាមានមកករណីទៀតដែលហិតគ្រី2ដែរហើយមានសអដែរគឺគ្រីសអទាំង2អាគ្រីសអញ្ចឹងខាងនេះយើងប្រាប់យ៉ាងម៉េចគ្រីសអ1និងគ្រីគ្យូនិងគ្រីគ្យូ1ឬគ្រីសអទាំង2អញ្ចឹងហេតុតែប្រាប់ពីឬដោយសារករណីមួយណាក៏ប្រក្រតលក្ខណ៍គ្រី2ឲ្យគេហើយមានសអនៅក្នុងនឹង1ដែរណាសអនៅក្នុងនឹង1យ៉ាងតិចអានេះមកគេប្រាប់ពីអញ្ចឹងអាពាក្យឬនោះបានន័យថាករណីវាមួយណាក៏បានឧទាហរណ៍ខ្ញុំឬអ្នកឯងអញ្ចឹងបានន័យថាម្នាក់ណាក៏បានដែរម្នាក់ណាក៏បានដែរខ្ញុំឬអ្នកឯងម្នាក់ណាក៏បានណាបើតែបើខ្ញុំនិងអ្នកឯងតើទៅពីរអ្នកអូខេអញ្ចឹងអានោះពាក្យនឹងហើយពាក្យឬវាខុសគ្នាខ្លាំងណាស់អីខុសលើប្រមាណទីនិងគុណឬបងអូខេអញ្ចឹងចូលមកដល់សន្ទុះចូលមកដល់លំហាត់របស់យើងលំហាត់របស់យើងក្នុងកបោក1មានបិទកង4បិទធៀវ6សិនម្នាក់គេចាប់យកបិទម្ដង1ចំនួន2ដងអញ្ចឹងគេត្រូវការបិទ2ហើយព្រោះឯងចាប់យកម្ដង1 2ដងអញ្ចឹងលោកគ្រូបាននៃព្រឹត្តិការណ៍អាចាប់បានបិទលើទី1ពកកហមនិងព្រឹត្តិការណ៍អានឹងលើទី2ពកឃៀវអញ្ចឹងអាកន្លែងនេះបើគេអត់បញ្ជាក់ណាចាប់បញ្ជាក់ថានឹងលើទី2ពកឃៀវមានករណីមិនចាប់បានបិទលើទី1កហមអញ្ចឹងលើទី2អាចកហមទៅដែរអញ្ចឹងយើងអាចប្រកាសលើទី1កហមនិងលើទី2កហមឬលើទី1កហមនិងលើទី2ឃៀវអញ្ចឹងមកគេអត់បញ្ជាក់ករណីណាចាំវាមានសំណួរតោះទៀតបើចាប់បិទលើទី1ហើយដាក់មិនដាក់ជូនវិញមុនចាប់បិទលើទី2សំទោសករណីគឺមិនដាក់ជូនហោះដាក់ជូនវិញណាអាខែក្រោយមិនដាក់ជូនវិញអញ្ចឹងបើដាក់ជូនវិញមិនធ្វើទេបើសិនជាយើងដាក់ជូនវិញចំនួនបិទវានៅតែ10ទេសិនចាប់លើទី2នៅតែ10ហើយអាការចាប់នឹងវាអាចទៅដែរអញ្ចឹងវាចូលចំណេះចំដែរណាករណីឯងរបស់លក្ខណ៍ទី1ហ្នឹងគឺចំណេះចំដែរករណីឯងមានលក្ខណ៍ទី2គឺចូលនេះចំណេះនេះ10យក2ហើយគេចាប់ពីលើទី1ហើយមិនដាក់ចូលវិញអញ្ចឹងវាមានលំដាប់ទេហើយវាខុសគ្នាកាលណាទៅចាប់យក2មានលំដាប់អញ្ចឹងហើយអាផលទី1និងទី2ខុសគ្នាព្រោះឯងលើទី1យើងចាប់ហើយយើងអត់ដាក់ចូលវិញចុះចាប់លើទី2ខុសពីបិញលើទី1ចាំនឹងវាចូលចំណេះណាបើសិនជាដាក់ចូលវិញវាអាចទៅដែរចូលចំណេះច្រើនដែរចឹងយើងត្រូវការពីធៀបយើងទាំងអស់មាន10អញ្ចឹងថ្ងៃនេះលក្ខណ៍ទី1កណ្ដាលនេះ10សេគុណ2លក្ខណ៍ទី2កំពេនេះ10យក2យើងអនុវត្តតាមរូបមកនេះមកអញ្ចឹងយើងគាត់ជាសង្ខេបអញ្ចឹងកណ្ដាលស្រោវាគឺយើងបដោតទៅលើនេះទី1កហមលើទី2ពកឃៀវអញ្ចឹងយើងបដោតទៅលើកហមនិងឃៀវអញ្ចឹងមានន័យថាកណ្ដាលស្រោអានេះសោអានេះខ្ញុំក៏កាត់កាត់ពីអានេះអាយើងមើលលេខទី1បកកហមទាំងអស់យើងមាន4អញ្ចឹងលេខទី1វាអាចជ្រើសបាន4លេខទី2នឹង
nâng chân sẽ nhà cùng nâng nâng lợi tí tí to khiều nhưng to khiều nó hiện cùng cả đời đó bị buồn nhiều lần cho nên cái mùi cả ngày ai anh được s o chứ nên cả ngày ai tìm mùi đi cứ về trong nhà trong đá chúng ta phải đọc thiết nhưng cơ ca dụ bị thiệt cả bình nó mũi nhưng dụ bị lớn rồi chẳng là dừng ai vô đồ bà mà nè nằm mình về nghệ ta mà phải buồn lời mà rồi chẳng là nhìn sửa đua lên con này đấy anh tì bì nó cứ cả ngày ai thế nên ai tận để ai đưa nó cứ mà về nghệ thập vô thì về mà thì nằm đọc Phật Thời Gian nữa cũng bây Phật Thời Gian cũng mà muốn của nằm đọc buồn cột nọc bằng cái sắp trên đây chân phê một á không cả này thì tí cứ mà một cái buồn đưa cả sắp trên đây buồn cả sắp trên đây chân dưỡng bay chay để đạch rồi ấy xong khá ngàn phê rô bộ băng ạ cả này ai nhá đồng hành hay xử nua cả này ai nhá dương với nhóm chá ai chạy tiền không biết ông muốn tập chuyện về công a mưa hạ rô bộ băng thì trực tự ca chân ả nó biết tiếp tục cả này sau chúng yêu mơ sự một cái hạt phẩm này ta lấy tại đó lấy mình lại khẳng định rằng chúng chỉ cứu khi những ai thực hiện mà đóng chó rồi hãy những ai đần hà rô cơ quan thì bất tử cái muốn hà bất tử cái muốn với các cái tổ cận này sẽ nói tiền nhưng còn một chỗ bồi bao một cận này đang ok hãy nhớ tập mình để ở cuối công tác nhấn subscribe channel này không đồng thời từ tụ ba video thay cận thời tiền cũng chưa